ថ្ងៃហ្នឹងខ្ញុំគិតហើយណាទាំងអស់គ្នាត្រូវឡើងមកមួយថ្ងៃទូបីខ្ញុំមានពេលគ្មានពេលគ្រប់គ្រាន់ដើម្បីឲ្យអ្នកនរនេះខ្លាចជីវិតក្មិនឆ្នើមតែឲ្យអ្នកនរនេះបានមានពលកជីវិតក្មិនពីព្រោះខ្ញុំហ៊ានធានាថាអ្វីដែលខ្ញុំខិតខំប្រឹងប្រែងថ្ងៃនេះខំថ្ងៃនេះនឹងកន្លងមកគ្រាប់ពូជទាំងអស់នឹងដុះ LSI មិនមែនយកសាស្ត្រាចារ្យដែលមិនបដោះពូជមិនដុះយកមកឲ្យឈរចំពោះមុខអ្នកទាំងអស់គ្នាទេ LSI បានសិក្សាអំពីសមត្ថភាពរបស់លោកម្នាក់នេះបានធ្វើអីខ្លះនំហេគាត់នេះគាត់បើវិញមានសិក្ខាកាមរបស់គាត់នេះឡើងជាអនុរដ្ឋលេខាធិការខ្លាយជីវាក្មិនធ្លាប់ទៅវិភាសាឡើងលើវេទិកាអូល្អមែនទេគាត់បានបង្រៀនអ្នកទាំងអស់នឹងគាត់មាន achievement របស់គាត់សិក្ខាកោខ្ញុំមានហ្នឹងបាន LSI យកខ្ញុំមកបើខ្ញុំទៅដល់គេឃើញខ្ញុំបង្រៀនតែឲ្យតែបង្រៀនមនុស្ស10នាក់នៅសល់តែម្នាក់ក៏ LSI អត់យកខ្ញុំឲ្យឈរចំពោះមុខអ្នកទាំងអស់គ្នាដែរសម្ដងនេះយ៉ាចឹងហើយវិញតាកតងទៅនឹងការចេះច្នៃប្រឌិតទៅទៀតចរិតលក្ខណៈសំខាន់ណាស់នេះក្នុងនាមជីវាក្មិនណាខ្ញុំសូមផ្ដាំអ្នកទាំងអស់គ្នាណាបើអ្នកទាំងនេះខ្លាចខ្លួនទៅជីវាក្មិនដែលគេអញ្ជើញទៅក្នុងវេទិកាសំខាន់បំផុតអត្តចរិតចរិតលក្ខណៈរបស់យើងអត់អាចទៅជាលក្ខណៈអ្នកដើរទិញអីវ៉ាន់តាមផ្សារអត់ទៅជាលក្ខណៈអ្នកលេងអត់ទៅជាលក្ខណៈដែលសម្លៀកបំពាក់ខោមិនខោអាវមិនអាវអត់បានដាច់ខាតហើយរឹកពីក៏ដូចគ្នាចាំបាច់ត្រូវមានលក្ខណៈចរិតថ្លៃថ្នូរអោនលំទូនតែមើងម៉ាត់ទុនភ្លុនតែកុំទុនជ្រាយបាទរឹងប៉ឹងតែកុំរឹងប៉ឹសយល់ទេយ៉ាងបាទយល់អានោះវាត្រូវអញ្ចឹង